បងប្អូននេះគឺជាវីដេអូទី3ឯងដែលមានបង្ហាញពី Xiaomi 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 Xiaomi. Oh my God, English. OK អញ្ចឹងអឺបងប្អូនចង់ដឹងពី detail ឬមួយក៏ការ unboxing អាចទៅមើលវីដេអូលើបានអញ្ចឹងថ្ងៃនេះ admin នឹងមកដាក់ថ្មនិងមកតេស្តពីប្រព័ន្ធភ្លើងវាបន្តិចអញ្ចឹងមុននឹងដាក់ថ្មយើងធ្វើការបើកកាំរើបណាបងប្អូនបើកចឹងមករុញមកមុខតិចមកបានហើយគឺវានេះប្រើប្រព័ន្ធអេឡិចត្រូនិកឆក់អញ្ចឹងយើងអត់មានខ្សែអីញ៉ៃញ៉ៃទេឃើញទេនេះអញ្ចឹងនេះបងប្អូនឃើញទេអេឡិចត្រូនិកឆក់តែម្ដងយើងអត់មិនបាច់ចូលខ្សែតអីញ៉ៃញ៉ៃទេហើយអានេះយើងដោះពីនេះមកដើម្បីយើងដោះអាកាំរើបការពារផុកនិងការពារទឹកទៀតទៅលើ accessory របស់វាហើយអានេះដែកនេះបងប្អូនបាទនេះដែកឃើញទេដែកក្រាស់ហ្មងណាអាហ្នឹងដែកកប់សេរីតែម្ដងអានេះក៏ដែកដែរនេះឃើញទេដែកកប់សេរីមែនតែនបូមវាបូមប្រេងដូចមានប្រាប់នៅវីដេអូមុនអញ្ចឹងនេះយើងចុចទៅនេះជំរឿឲ្យមកវិញស្ទើឃើញទេមិនកន្លោះវិញអស់ភ្លាមឯងវាឲ្យច្បើអញ្ចឹងពេលដែលយើងធ្លាក់ហក់អីគឺវាឲ្យមកវិញច្បើតែម្ដងអញ្ចឹងអានេះ admin ធ្វើការតេស្តជាមួយនឹងថ្ម 2S អានេះយើងលេង 3S ក៏បានដែរណានេះវាដាក់នៅនេះហ្មងនេះ7.4 V ក៏បាន11.1 V ក៏បាន 2S ក៏បាន 3S ក៏បានឲ្យយើងលេងមកស្រឡាញ់ហ្មងអានេះ admin គ្រាន់តេស្តថ្មទេដោយសារតែអត់ចង់តេស្តលបឿនទេខ្លាចសឹកកង់ព្រោះ admin គ្រាន់តែបង្ហាញហើយគឺទុកឲ្យម៉ួយហើយម៉ួយណាមាននិស័យអញ្ចឹងណាអញ្ចឹងអានេះអឺវាមាន gyro ទៀតលើហ្នឹងឃើញទេអញ្ចឹងកន្លែងនេះបើកបងប្អូនបើកមួយក្លឹបមកដើរហើយ OK ដើរហើយបងប្អូនអញ្ចឹង admin ធ្វើការបើក gyro បន្តិចដោយសារតែ gyro នេះយើងធ្វើការបើកបានណាស្រេចកូដដូចត្រង់សិននេះ gyro បើកហើយចឹងអានេះពេលដែលយើងបើកដំណើរការទាំងហាលទាំងអស់គឺវិលនេះបងប្អូនទាំង ESC ទាំង motor ឃើញទេហើយនេះ gyro បងប្អូននេះងក់ងក់ឃើញទេពេលងាកទៅគឺវាឲ្យត្រង់វិញហ្មងឃើញទេកប់សេរីមែនទេបងប្អូន gyro គឺអែមខ្លាំងហើយកូនវាគឺបត់បានខ្លាំងបងប្អូនហើយអានេះវាមាន gyro អញ្ចឹងនៅពេលដែលយើងទ្រីគឺឃើញ smooth ខ្លាំងមែនតើឥឡូវ admin ធ្វើការដាក់បញ្ចូល servo វាបន្តិចដើម្បីយើងមើលភ្លើងព្រោះគោលដៅគឺយើងចង់មើលភ្លើងតែណោះតើភ្លើងវាភ្នែកស្ញោស្អាតអត់អញ្ចឹង admin សើកវាចូលសិនហើយដាក់ឲ្យចូលរុញវាចូលកលៈសិនក្លឹបពុះគ្រាន់តែដាក់ចូលចេញភ្លើងតែម្ដងមកក្រោយបងប្អូនមកក្រោយណាចាំមើលពេល admin រហូតតិចពេលវ៉ាវទៅចាប់ប្រាំងចេញភ្លើងឲ្យកប់សេរីហើយនៅពេលដែល admin បត់ក៏មានសញ្ញាដែរណាឃើញសញ្ញាហើយនិយាយទៅឡាន speed ទេបងប្អូនតែធ្វើមក detail ដូចឡានយើងមែនតែនហ្មងខាងមុខដូចគ្នាឃើញទេបត់ឆ្វេងស្ដាំបានដូចគ្នាឃើញសញ្ញាកប់សេរីតែម្ដងអែមខ្លាំងមែនតើបងប្អូនហើយអាបតវិញនេះក៏កម្លាំងខ្លាំងណាស់ឧទាហរណ៍ថាវាកំពុង stand ចឹងឃើញទេក៏បតនៅទៅដែរសបោអែមខ្លាំង stand អានេះឡើងអឹបដីហ្នឹងគោសបោបតបានមកអែមខ្លាំង OK អញ្ចឹងយើងគ្រាន់ធ្វើតេស្តប៉ុណ្្នឹងលេងលេងទៅបានហើយអានេះដែកបាទនេះដែកអីដែកតាន់ទាំងអស់ហើយចង់បានអាចចាក់ទៅមកបានឬមួយក៏បងប្អូនមកមើលដល់ទីតាំងសិនក៏បានដែរខ្នាត1លើ10និយាយទៅដល់ស្អាតទាំងពណ៌ទាំងអីដល់ស្អាតហ្មងអញ្ចឹងអឺស្រឡាញ់ខ្នាត1លើ10របស់ថ្មីរបស់ Hypergo collab មួយ Ford ដឹងតែអែមហើយអាចតាក់ទៅមកបានណាOK អរគុណច្រើនសម្រាប់វីដេអូនេះមានប៉ុណ្ណឹង bye bye.